បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនគ្នាអាចចូលទៅកាន់ Channel សមាគមកម្ពុជាបានដើម្បី click Subscribe Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹងការបង្រៀន YouTube បងប្អូនដែលចង់រៀន YouTube គឺមានពីរប្រភេទទី1បងប្អូនចូលទៅកាន់ playlist ហើយចូលទៅកាន់ playlist មួយណាដែលបងប្អូនគ្នាកំពុងប្រើបើតាមទូរស័ព្ទបងប្អូនចូលទៅកាន់ playlist ទូរស័ព្ទបើសិនជាប្រើជាមួយ computer សូមប្រើជាមួយនឹង playlist computer បាទនៅពេលបច្ចុប្បន្នគឺខ្ញុំបានបង្កើតនៅ playlist សម្រាប់បងប្អូនគ្នាងាយស្រួលមែនទែនសម្រាប់បងប្អូនគ្នាដែលមាន monetize ពេលមានបញ្ហាគឺអាចយើងដោះស្រាយបានបាទចូលទៅកាន់ playlist ដំណោះស្រាយឬក៏បងប្អូនដែលកម្រោងនឹងចិត្តគ្រប់គោលការណ៍ YouTube សូមចូលទៅកាន់ apply monetization ដើម្បីស្នើសុំដើម្បីការពារប្រព័ន្ធ security សូមចូលទៅកាន់ two step security ដើម្បីការពារ channel របៀបដាក់ password របៀបដាក់ security two step របៀបពិសេសជាងគេបងប្អូនកុំភ្លេចដាក់ lock screen នៅលើទូរស័ព្ទដៃផងណាបញ្ជាក់មួយទៀតគឺ lock screen នៅលើទូរស័ព្ទដៃដូចជាដាក់ password ដាក់ fingerprint ឬក៏ដាក់ pattern បាទការពារ channel បងប្អូនគ្នាឥឡូវនេះគឺ hacker គេអាច hack តាមប្រព័ន្ធដោយគេ hack ចូលតាមប្រព័ន្ធទូរស័ព្ទណាប្រយ័ត្នប្រយែងអ្នកនរគ្នាទោះបីដាក់ two step ដាក់ security ប៉ុន្តែខ្ញុំ recommend បងប្អូនគ្នាដាក់ password នៅលើ lock screen របស់ទូរស័ព្ទបងប្អូនគ្នាសូមកុំយក email ដែលបងប្អូនគ្នាកំពុងប្រើរកលុយជាមួយ YouTube នេះទៅដាក់នៅលើ app ផ្សេងឬក៏ website ផ្សេងដើម្បីរកលុយតាម online ព្រោះ website ខ្លះឬក៏ app ខ្លះគឺជាការ hack យកព័ត៌មានរបស់យើងអញ្ចឹងប្រយ័ត្នប្រយែងអ្នកនរគ្នាបើសិនជាចង់លេង app ផ្សេងសូមប្រើប្រាស់ email ផ្សេងដើម្បីប្រើជាមួយ app នោះលើកលែងតែការយក account Facebook ឬក៏ការយក account YouTube ទៅដាក់ទេព្រោះ YouTube និង Facebook គឺជាការរកលុយ online ដ៏ធំអញ្ចឹង app ផ្សេងឬក៏ game ផ្សេងមានគេហៅថា hacker ណាបងប្អូននេះប្រយ័ត្នប្រយែងអ្នកនរគ្នាគឺយកព័ត៌មានបងប្អូនទៅបានអូខេនេះជា tip មួយសម្រាប់បងប្អូននេះព្រោះមានបងប្អូនយើងឥឡូវនេះចាប់ផ្ដើមគេ hack យក channel ទៅបាត់បណ្ដាហើយអញ្ចឹងប្រយ័ត្នប្រយែងអ្នកនរគ្នាណាដូចខ្ញុំប្រាប់អញ្ចឹងកុំយក email នោះទៅដាក់កន្លែងផ្សេង email YouTube សម្រាប់ YouTube email Facebook សម្រាប់ Facebook កុំលោកឡំគ្នាហើយកុំយក email ទាំងអស់នោះទៅប្រើប្រាស់នៅលើ app ដើម្បីរកលុយតាម online ប្រយ័ត្នប្រយែងអ្នកនរគ្នាឬក៏ website ណាមួយដែលយើងមិនទុកចិត្តបាទអរគុណច្រើនអញ្ចឹងខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការ promote channel គឺទី1គឺឈឹមកសលបាទឈឹមកសលគឺជា channel មួយដែលធ្វើអំពី blog ទូទៅបាទតាក់ទងនឹងគ្រួសារគាត់អញ្ចឹងគឺគាត់ចង់ចែករំលែកដូចជាសងស្គាល់មិត្តភ័ក្តិផ្នែកប្រព័ន្ធ YouTube ទាំងអស់គ្នាគាត់ទៅតែចាប់ផ្ដើមទេអញ្ចឹងសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងអស់គ្នាហើយនឹងទទួលបាន subscribe ពីម្ចាស់ channel មកវិញបងប្អូនណាអូខេគាំទ្រទាំងអស់គ្នាគឺការលើកទឹកចិត្តមួយសម្រាប់ឲ្យគាត់ព្យាយាមបន្តនៅលើវិស័យ online មួយនេះបាទអរគុណច្រើនកុំភ្លេចគាំទ្រទាំងអស់គ្នាហើយ channel បន្ទាប់គឺឈ្មោះថា Happy Track បាទ channel Happy Track គឺជា channel មួយដែលធ្វើពី game បាទ game track បងប្អូនឃើញពាក់ព័ន្ធនឹង game track ហើយ channel ទើបតែបង្កើតអញ្ចឹងបងប្អូនគ្នាទទួលបានពីម្ចាស់ channel ផ្ទាល់តែម្ដងបងប្អូនណាហើយសូមមើលឲ្យបានពី2នាទីទៅ3នាទី5នាទីដើម្បីកុំឲ្យ subscribe បងប្អូនគ្នាចូល spam វាខាតបងនៅពេលដែលបងប្អូនគ្នាមើលតិចពេកហើយយើង subscribe ធ្វើឲ្យ subscribe នោះអត់ជាប់បាទយើងខាតទាំងការមើលរបស់យើងផងហើយយើងខាតទាំងមិនបាន subscribe ត្រឡប់មកវិញផងពេលខ្លះយើង comment អត់ជាប់ចូលទៅ spam អញ្ចឹងវាខុសគោលការណ៍របស់ YouTube អញ្ចឹងវាចូលទៅ spam គឺម្ចាស់ channel អត់សងមកវិញទេអញ្ចឹងព្យាយាមមើលពី3នាទីទៅ5នាទីចាំ comment នៅលើវីដេអូ like ហើយ click subscribe ទាំងអស់គ្នាបងប្អូននឹងទទួលបាន subscribe ត្រឡប់មកវិញពីម្ចាស់ channel កាលណា subscribe comment បងប្អូននៅលើ public បាទ channel បន្ទាប់គឺឈ្មោះថា SNG រតនាបាទ SNG រតនាគឺជា channel មួយដែលធ្វើអំពី vlog ដូចគ្នាបាទអញ្ចឹងគឺជា channel មួយដែលធ្វើឲ្យបងប្អូនគ្នាសប្បាយរីករាយម្យ៉ាងដែរអញ្ចឹងកុំភ្លេចចូលទៅកាន់ channel SNG រតនាដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ទាំងអស់គ្នាបាទ channel បន្ទាប់គឺឈ្មោះថា Happy Construction បាទ channel Happy Construction គឺជា channel មួយដែលធ្វើពី game ដូចគ្នាហើយ channel នេះគឺល្អសម្រាប់បងប្អូនគ្នាណាហើយបើសិនយើងមើល view របស់គាត់គឺល្អមែនទែន 3000 ជិត 4000 view ប៉ុន្តែ subscribe ទៅតែ75 subscribe ទេបាទអញ្ចឹងជា channel មួយដែល rank បានល្អសម្រាប់បងប្អូនគ្នាចូល comment ហើយនៅជួយមក score គ្នាទៅវិញទៅមកនៅលើប្រព័ន្ធ YouTube ល្អមែនទែន channel បែបនេះគឺភាគច្រើនគឺ link ទៅ pop up ទៅក្រៅប្រទេសអញ្ចឹងបងប្អូនកុំភ្លេចណា comment ឲ្យជាប់ comment ជាភាសាបរទេសខ្ញុំ recommend បែបនេះជាភាសាអង់គ្លេសណាហើយភាសាខ្មែរក៏បានដែរបងប្អូនគ្នាគ្រាន់តែខ្ញុំចង់ recommend ឲ្យសរសេរជាភាសាអង់គ្លេសទៅដើម្បីឲ្យបរទេសក៏ឃើញទៅគេចូលមក subscribe យើងដែរអូខេកុំភ្លេច
គ្រប់គ្រងទាំងអស់គ្នាជាមួយនឹង Happy Construction បងប្អូននឹងទទួលបានពីម្ចាស់ channel ផ្ទាល់តែម្ដងបាទ channel បន្តទៀតគឺឈ្មោះថា SSV New Sport បាទគឺជា channel មួយដែលធ្វើពីកីឡាបាទយើងមើលតែស្ពាកបានហើយអូខេអូនេះ Premier League តែម្ដងអូខេអញ្ចឹង complete ណាគ្រប់គ្រងទាំងអស់គ្នាដើម្បីទទួលបាននៅចំណេះវីដេអូថ្មីៗពាក់ព័ន្ធនឹងកីឡាបាទធ្វើហាត់ប្រាណដើម្បីសុខភាពបាទអរគុណនេះកីឡាបាល់ទាត់ខ្ញុំអត់ចេះទាត់ទេណាបងប្អូននេះចេះតែមើលបាល់ទាត់ទេអរគុណច្រើន complete គ្រប់គ្រងទាំងអស់គ្នាហើយ channel បន្ទាប់គឺឈ្មោះថាខ្មែរ idea បាទខ្មែរ idea គឺជា channel មួយដែលធ្វើអំពីផ្នែក DFI បាទផ្នែកនេះតឧបករណ៍ផ្សេងបាទផ្នែក electronic បច្ចេកទេសវិទ្យាណាអូខេ complete គ្រប់គ្រងទាំងអស់គ្នាពីខ្មែរ idea ហើយមួយទៀតខ្ញុំសូម recommend បងប្អូនគ្នាចូលទៅកាន់ channel ខ្មែរ idea បងប្អូនគ្នាឃើញកន្លែង home នេះឃើញ feature channel ទេអញ្ចឹង feature channel នេះបងប្អូនទទួលបាន subscribe ពីម្ចាស់ channel ថែមនៅពេលដែលបងប្អូនគ្នាចូលទៅកាន់ channel គាត់ហើយបងប្អូនគ្នាចូលទៅកាន់ channel ហើយ comment ហើយ like ឲ្យមើលតាមគោលការណ៍របស់ YouTube ណាមើលពី3នាទីទៅ5នាទីចាំ click like comment ហើយ subscribe អញ្ចឹងបងប្អូនគ្នាចូលតែមួយប៉ុន្តែបងប្អូនគ្នាទទួលបានរហូតដល់5បាទអរគុណនេះជាការណែនាំដ៏ល្អសម្រាប់បងប្អូនគ្នាសម្រាប់ channel ខ្មែរ idea បាទគាត់នឹងសងបងប្អូនគ្នាវិញណាបងប្អូនគ្នា complete គាត់សន្យាសងគឺសងឲ្យបងប្រុសម្នាក់នេះណាអូខេអរគុណច្រើនហើយចុងក្រោយគឺ iSmart App បាទគឺជា channel មួយដែលបង្រៀនពាក់ព័ន្ធនឹងការរៀនរកលុយជាមួយនឹង app ផ្សេងបាទគឺជាការរកលុយតាមប្រព័ន្ធអនឡាញបាទអរគុណច្រើនសង្ឃឹមថាបងប្អូនគ្នានឹងគាំទ្រទាំងអស់គ្នាបាទអរគុណជម្រាបលាបាយបាយ